ឆ្នាំឲ្យបានចូលហូរទៅនិពន្ធគឺឆ្នាំហ្នឹងហើយអត់ទៅចាប់យក5នៅកន្លែងចាំឲ្យមិនទៀត5លុយយកទៅណាហ្នឹងគេនៅបាតហ្នឹងមិនមែនបាតដីធម្មតាទេគេធ្វើពីដីឥដ្ឋអត់មានជ្រាបទឹកទឹកមកចូលទឹកជ្រាបកន្លែងជ្រាបចូលទឹកហ្នឹងទៅកន្លែងផ្សេងមកចូលទៅកន្លែងហ្នឹងយ៉ាយ៉ាយ៉ាអូឡូយតើរត់លេងទៅយ៉ាទៅថោឡៃមកមកយោអាយឡូតដល់គាត cứ sạch ra cứ stèh kì stèh stèh nó khọt luôn mà con như mà luôn vô đi chơi đi nghiêm vô vô màអូនៅឆ្លៀតលាស់អង្គតុំរយស្មានលាស់ស្លឹកណារៀងអត់ងុំអត់ព្រោះគ្នានឹងទឹកអ្នកធ្វើស្ពីននឹងធ្វើប្រកាន់ដៃចតាទៀតនឹងចែកស្ពីនបាទI'm going to go to the hospital.
ហឹមទឹកនឹងយកឲ្យចាយយកឲ្យចាយទឹកអស់សិតសាក់សិតឲ្យចាយអូខេជំរាបលានេះដល់ផ្លូវឡើងទៅលើផ្លូវវិញណា